ទាំងវាចាទាំងកាយសំខាន់ហើយប៉ុន្តែអ្វីៗគ្រប់បែបយ៉ាងគឺផ្ដើមពីចិត្តរបស់យើងចឹងបើសិនណាបើចិត្តរបស់យើងជាចិត្តល្អចិត្តត្រជាក់ចិត្តមានមេត្តាចិត្តមានករុណាគឺអ្វីៗវាទៅតាមនឹងណានឹងកាយក៏ល្អវាចាក៏ល្អអាស្រ័យចិត្តយើងវាត្រជាក់ពីខាងក្នុងនឹងមកបើសិនបើចិត្តរបស់យើងក្តៅក្រហាយផ្ទះអន្ទែងពីខាងក្នុងនេះសំដីមកក៏គំរោះគំរើយទៅកោះបោះបោកអីអញ្ចឹងមិនរលូនហើយកាយក៏ជាងេងជាងាងអីដែរអញ្ចឹងរឿងសំខាន់អាចិត្តយើងដែលយើងត្រូវអប់រំត្រូវទូងមានការសន្តោសប្រោសប្រណីមេត្តាករុណាហ្នឹងវាត្រជាក់ពីខាងក្នុងនឹងមកណាយើងហើយចិត្តរបស់យើងឯងមែនទែនទៅមិនងាយទេណាអត់ងាយទេមិនងាយទាំងចង់ឲ្យវាសុកវាសុកចង់ទៅចង់ឲ្យសបាយសបាយទៅអត់ទេចិត្តនៅក្លៀងក្លងក្លៀងក្លងដូចទឹកលើស្លឹកឈូកចឹងឯងឃើញទឹកលើស្លឹកឈូកឯងទឹកលើស្លឹកឈូកយ៉ាងម៉េចទៅវាអត់នៅនឹងទេតែប៉ះបន្តិចហ្នឹងតែប៉ះបន្តិចគឺវារអិលពេញទៅស្លឹកឈូកនឹងឯងអញ្ចឹងចិត្តរបស់យើងក៏ដូចគ្នាមួយផ្លេតហ្នឹងហើយសបាយសបាយទៅមានអីទៅទើសចិត្តអីបន្តិចទៅចឹងមួយថ្ងៃមួយថ្ងៃសុកនឹងទុកអាសបាយផងអាទុកផងអន់ចិត្តផងណាខ្និកខ្នក់អីផងវាគ្រប់បែបយ៉ាងក្នុងចិត្តរបស់យើងយើងមិនមែនថាមកហូលមួយថ្ងៃពេញមួយថ្ងៃនឹងចិត្តយើងសបាយរីករាយគ្រប់ពេលទេអត់ទេមិនអញ្ចឹងណាហ្នឹងហើយអញ្ចឹងសំខាន់គឺយើងរក្សាចិត្តមើលថែចិត្តយើងឲ្យល្អយើងរាល់ថ្ងៃថែតែកាយដោយច្រើនណាកាយអូថែណានថែណីប៉ុន្តែពេលខ្លះចិត្តយើងអត់សូវបានថែប្រហែលទេយើងថែមិនទៅថែចិត្តយើងឲ្យល្អនោះមើលថែចិត្តរបស់យើងឲ្យល្អគឺត្រង់ដែលយើងព្យាយាមរក្សាចិត្តរបស់យើងកុំឲ្យគេថាកាត់ទុកពេកកុំឲ្យចិត្តយើងនឹងវាចេះតែទើសពេកអញ្ចឹងណាយើងពេលខ្លះនៅសុកសុកមិនដើរទើសនោះទើសនេះឃើញគេអីមិនស្រួលអីទៅកាត់ទុកខ្លួនឯងនឹងក៏មានទៅឃើញគេស្អាតជាងឃើញគេល្អប្រសើរជាងទៅវាចំណែនអីចឹងទៅរឿងចំណែនរឿងអីនោះវាជាអកុសលក្នុងសដានចិត្តរបស់ណាគេរបស់យើងខ្លួនឯងហ្នឹងណាកាត់ទុកតែខ្លួនឯងហ្នឹងចឹងណាចឹងយើងប្រមូលអាធាតល្អល្អសេចក្តីល្អអ្នកដតីរីករាយនឹងអ្នកដតីណាពេញចិត្តនឹងអ្នកដតីពេញចិត្តនឹងខ្លួនឯងអាហ្នឹងវាជាការប្រមូលនៅធម៌ពលឲ្យផ្លូវចិត្តរបស់យើងហើយឲ្យចិត្តរបស់យើងមានលំនឹងហើយមួយទៀតគឺមានគេហៅថាខន្តីធัวណាចេះអត់ទ្រាំកុំឲ្យរឿងរ៉ាវអីបន្តិចបន្តួចទៅឆេវឆាវមួម៉ៅក្តៅក្រហាយអអន់សម្ព័ន្ធចិត្តអន្តិចអន្ទួចគេមិនសូវឲ្យតម្លៃគេមើងងាយអីយ៉ាងណាតាមពិតអារឿងគេមិនឲ្យតម្លៃគេមើងងាយឬក៏គេមិនពេញចិត្តមេស្ដីអីថាបន្តិចបន្តួចអាហ្នឹងវាធ្វើម៉េចគេស្ដីថាវាខ្លះវាត្រូវស្ដីត្រូវថាអញ្ចឹងអត់ទ្រាំទៅតស៊ូពុះពីអីទៅណាកុំឲ្យពាក្យគេមួយម៉ាត់តូចប៉ិនកូនដៃយើងគិតថាប៉ិនភ្នំពេលខ្លះរឿងបន្តិចទេហ្នឹងពេលខ្លះមេគាត់ថាអីតិចបន្តួចប៉ុន្តែថាដោយទឹកចិត្តថាចង់ឲ្យកែចង់ឲ្យប្រឹងប្រែងអីប៉ុន្តែយើងគិតថាមេនោះមិនឲ្យតម្លៃណានៃមេនោះខឹងអីណានៃយើងចង់អារឿងរ៉ាវតូចទៅគិតថាវាធំណាធំណីអាហ្នឹងវាធ្វើបាបចិត្តខ្លួនឯងទៅវិញឯណាហ្នឹងហើយដូចយើងរៀនសូត្រអីអញ្ចឹងទៅគ្រូស្ដីថាយើងគិតថាគ្រូហ្នឹងចង់ឲ្យយើងចេះទៅដល់ពេលយើងគិតថាចង់ឲ្យយើងចេះឬថាម៉ែឪស្ដីថាអីចង់ឲ្យយើងល្អយើងគិតថាត្រឹមតែថាចង់ឲ្យជីវិតយើងល្អប៉ុណ្ណឹងអាចិត្តរបស់យើងនោះវារសាយទៅណាវាអត់ទៅមានការចង់គំនុំគុំគួនអីទេចិត្តឯងវាធូរទៅណាអាហ្នឹងគេហៅថាគុណភាពនៃចិត្តរបស់យើងតាមតនេះអស់នេះកាយយើងកាយល្អកាយសុចរិតណាកាយនឹងអត់ទៅបៀតបៀនអ្នកអតីអត់ទៅប៉ះពៀនអ្នកអតីអត់ទៅហិង្សាអ្នកដតីកាយរបស់យើងនឹងថែកាយឲ្យល្អកាយរបស់យើងមិនទៅបៀតបៀនប៉ះពៀនអ្នកតីរឿងល្អប្រពៃហើយប៉ុន្តែរឿងមួយទៀតថែកាយគឺថែសុខភាពរបស់យើងរឿងថ្ងៃពេលខ្លះអត់ចេះថែសុខភាពខ្លួនឯងទេហើយពេលខ្លះដឹងថាសុខភាពផ្លូវកាយសំខាន់ប៉ុន្តែនៅតែល្មើសជាពិសេសគ្រឿងស្រវឹងគ្រឿងអីហ្នឹងម៉ែយើងអាពេលជួបជុំនេះដឹងហើយមកកេះពីរកេះហើយចាំមើលហ្នឹងមុខនេះហ្នឹងកិច្ចផុតទេណែជួបជុំគ្នាអីណែ ថែសុខភាពកាយអីបានល្អធ្វើដំណើរធ្វើអីចូលឆ្នាំចូលអីណាអាត្មាចេះបារម្ភភ័យព្រួយចប់ចូលឆ្នាំឡើងអានេះគិតថាដូចថាពាក្យនោះមិនចង់និយាយប៉ុន្តែចង់និយាយជាការដាស់រំលឹកស្មារតីយើងញាតិញោមទាំងអស់គ្នាហើយនឹងការផ្សាយផ្ទាល់ទូទៅដល់ជាពលរដ្ឋខ្មែរយើងគឺថាសំខាន់សុវត្ថិភាពណាសុវត្ថិភាពផ្ទាល់ខ្លួនណាសុខកាយយើងថែរក្សាជីវិតរបស់យើងបានល្អធ្វើដំណើរទៅទីចិត្តទីឆ្ងាយយើងត្រូវមុនធ្វើអីក៏ត្រូវគឺថាគិតគូរដល់ខ្លួនឯងគ្រួសារពុកម្ដាយអីអញ្ចឹងទៅកុំឲ្យសបាយក៏សបាយណានៃជួបជុំគ្នាកាលនៅដំបងភ្លាមហ្នឹងអត់ទេសបាយសបាយរីករាយក្អាកក្អាយទៅដល់ពេលអានឹងចូលទៅដូចបីសាចូលដល់ពេលបីសាចូលទៅអាចទៅឆ្លោះទៅទាស់ទៅតេងអ្នកខ្លះទៅរហូតដល់ហិង្សាអីបៀតបៀនគ្នាកាប់ចាក់គ្នាហ្នឹងក៏មានហើយព្រួយបារម្ភគឺរឿងសុវត្ថិភាពធ្វើដំណើរទេណាចឹងញាតិញោមថ្ងៃនេះថាមកទទួលពរជ័យពីព្រះសង្ឃកុំគិតថាវាស័ក្តិសិទ្ធិចុំដូចគុណហាក់សង្ហៃឲ្យពួកអញស័ក្តិសិទ្ធិជិះម៉ូតូបើកអា120គ្មានរស់ទេណាឡានអីណានៃកុំចិត្តទៅជន់គាយ៉ាត់ប្រយែងសុវត្ថិភាពណាអស់គ្នានឹងថែសារបានយើងថែសារខ្លួនឯងឲ្យសេរីខ្លួនឯងគឺទេវតាក៏ឲ្យពួកឲ្យជ័យដែរនៅពេលខ្លះថាហើយទេវតាបន់ទេវតាឲ្យពួកឲ្យជ័យមានទេវតាថែសាដល់ទេវតាថាជាប់បើកលឿនពេកហោះអត់ទាន់ទេបើតូលឿនពេកទេវតាហោះអត់ទាន់ទៅជួយអត់ទាន់នឹងចង់និយាយអញ្ចឹងវាគ្មានពីណាជួយខ្លួនឯងជួយណាខ្លួនឯងក្រៅពីខ្លួនយើងទេណាទេវតាណាជួយមិនទាន់ដែរទោះចង់ជួយយើងជួយមិនទាន់បើឡានលឿនពេកម៉ូតូលឿនពេកអញ្ចឹងសំខាន់គឺខ្លួនឯងនឹងឯងអនុមោទនី។